ថ្ងៃនេះយើងរៀនប្របាបតកតងគ្នាតាប្របាបតកតងគ្នានោះមានអត្ថន័យយ៉ាងដូចម្តេចគ្រូយកឧទាហរណ៍មួយគឺយកឧទាហរណ៍កាក់យើងបោះកាក់បើយើងបោះកាក់មួយបើយើងបោះកាក់មួយយើងឃើញថាវាតែងតែចេញវាតែងតែចេញអសរតែងតែចេញអសរហាស់សោះហាស់ឬចេញអសរទេវាចេញអញ្ចឹងអញ្ចឹងអសរហាស់ហ្នឹងគេហៅថាព្រឹត្តិការសោះហាស់ព្រឹត្តិការទេក៏គេហៅព្រឹត្តិការដែរអញ្ចឹងយើងឃើញថាព្រឹត្តិការហាស់ហ្នឹងជួនកាលព្រឹត្តិការហាស់ហ្នឹងវាតាក់តងទៅនឹងព្រឹត្តិការទេវាតាក់តងនឹងព្រឹត្តិការទេអញ្ចឹងនិយាយពាក្យថាតាក់តងនោះគឺសំដៅថាព្រឹត្តិការមួយតាក់តងទៅព្រឹត្តិការមួយជួនកាលព្រឹត្តិការហាស់មិនតាក់តងទៅនឹងព្រឹត្តិការទេទេអញ្ចឹងពេលសិក្សាប្របាបតាក់តងគ្នាសិស្សត្រូវចាប់អារម្មណ៍ឬក៏ត្រូវចកត់ចំណាំថាពេលណាទៅពេលណាទៅព្រឹត្តិការណ៍មួយតកតងទៅនឹងព្រឹត្តិការណ៍មួយទៀតពេលណាទៅទៅព្រឹត្តិការណ៍មួយមិនតកតងទៅនឹងព្រឹត្តិការណ៍មួយទៀតហើយបើតកតងហើយបើតកតងវាបើតកតងតើវាតកតងគ្នាយ៉ាងដូចម្តេចអញ្ចឹងយើងតាមដានមើលនេះជាឧទាហរណ៍ឧទាហរណ៍ដើម្បីបញ្ជាក់ថាតើព្រឹត្តិការណ៍មួយតកតងគ្នាយ៉ាងដូចម្តេចនោះយើងមានឃ្លី5ខ្ញុំយកឧទាហរណ៍មួយឃ្លី5ក្នុងឃ្លី5នេះមានឃ្លីស2និងឃ្លីខ្មៅ3អបមាយើងចាប់ឃ្លី1ពីថង់យើងយកឃ្លី1ចេញពីថង់យើងចាប់ទៅវាអាចប៉ះឃ្លីអីចាប់បានឃ្លីសហើយឧបមាបើយើងចាប់ម្ដងទៀតយើងអាចប៉ះឃ្លីខ្មៅអញ្ចឹងយើងឃើញថាចាប់បានឃ្លីសនេះវាអាចតកតងទៅនឹងការចាប់បានឃ្លីខ្មៅអញ្ចឹងយើងចង់និយាយថាជួនកាលការចាប់ឃ្លីសអាចតកតងទៅនឹងឃ្លីខ្មៅជួនកាលវាអាចមិនតកតងអញ្ចឹងយើងសួរថាពេលណាវាតកតងគ្នាពេលណាវាមិនតកតងគ្នាអញ្ចឹងឥឡូវដើម្បីបញ្ជាក់ថាវាពេលណាវាតាក់តោពេលណាមិនតាក់តោនោះគ្រូឲ្យជាសំណួរការសំណួរសំណួរគឺថាម៉េចសំណួរគឺថាគេចាប់ឃ្លីម្ដងមួយគេចាប់ឃ្លីម្ដងមួយដោយចាប់2ដងដោយចាប់2ដងមានន័យថាម៉េចមានន័យថាឥឡូវគេចាប់ឃ្លីមួយសិនគេចាប់ឃ្លីមួយសិនហើយក្រោយមកគេចាប់ឃ្លីមួយទៀតអញ្ចឹងសរុបទៅគេចាប់ឃ្លី2សរុបទៅគេចាប់ឃ្លី2ក្របគាត់ណាគេមិនចាប់ម្ដង2ទេគេចាប់លើកទី1ចាប់ម្ដងលើកទី2ចាប់ម្ដងទៀតសរុបឃើញឃ្លី2អញ្ចឹងហើយបានគេថាចាប់ឃ្លីម្ដង1ដោយចាប់2ដងខុស2ខុស2ចាប់ឃ្លីម្ដង2វាខុសអញ្ចឹងអញ្ចឹងគេសួររកអីរោប្របាបដែលចាប់បានឃ្លីសមុននិងឃ្លីខ្មៅក្រោយណាគេថាអញ្ចឹងគេថារោប្របាបដែលចាប់បានឲ្យឃ្លីសមុននិងឃ្លីខ្មៅក្រោយណែបើយើងប្រើពាក្យអញ្ចឹងបបាក់
តែបើយើងប្រើរូបឆាប់គឺមើលឃើញតែមងរូបនេះគឺចង់និយាយថាម៉េចរោប្រោបាបដែលចាប់បានឃ្លីសមុននិងឃ្លីខ្មៅក្រោយនេះសហើយបានខ្មៅអញ្ចឹងយើងមើលនេះងាយទេចាប់បានសមុនហើយឃ្លីក្រោយតើយើងសង្ឃឹមអីយើងសង្ឃឹមប៉ុន្មានភាគរយថានឹងចាប់បានឃ្លីសមុនបន្ទាប់មកទៅចាប់បានឃ្លីខ្មៅក្រោយយើងសង្ឃឹមបានភាគរយអបមាគេហ្នឹងចាប់បានហើយសង្ឃឹម40%ឧទាហរណ៍ណាអមាគេសេកឥឡូវនេះឥឡូវគំទាយមកគេសង្ឃឹម40%តើត្រូវអត់តើត្រូវអត់អញ្ចឹងដើម្បីចង់ទៀងចង់ចង់ដឹងថាតើការដែលយើងប៉ាន់ស្មានត្រូវឬខុសហើយយើងតាមដានដូចតទៅក្នុងការចាប់ឃ្លីហ្នឹងក្នុងការចាប់ឃ្លីហ្នឹងយើងគេដាក់លក្ខខណ្ឌទៀតករណីចាប់ហើយដាក់វិញគេថាលើកទី1ចាប់បានហើយហើយអាឃ្លីដែលចាប់បានលើកទី1គេដាក់ចូលវិញដើម្បីចាប់មុននឹងចាប់លើកទី2គេទៅដាក់ឃ្លីចូលវិញអញ្ចឹងអាហ្នឹងគេហៅថាករណីចាប់ហើយដាក់វិញអញ្ចឹងយ៉ាងម៉េចឥឡូវគ្រូមើលរូបនឹងសម្គាល់ម៉េចនេះជាឃ្លីលើកទី1លើកទី1យើងមានឃ្លី5លើកទី1មានឃ្លី5ដល់យើងចាប់មួយចេញចាប់មួយចេញវាត្រូវសល់4ហើយប៉ុន្តែយើងដាក់ទៅវិញណែដាក់ទៅវិញលើកទី2យើងដាក់ឃ្លីទៅវិញនេះយើងដាក់ឃ្លីទៅវិញអញ្ចឹងលើកទី2ដាក់ឃ្លីទៅវិញធ្វើម៉េចធ្វើម៉េចនេះលើកទី2នេះជាថងសម្រាប់ចាប់លើកទី2ថងសម្រាប់ចាប់លើកទី1លើកទី1ចាប់បាន1ដល់យើងដាក់ចូលវិញគឺ5ដដែលនេះគឺគេហៅថាករណីចាប់ហើយដាក់វិញអញ្ចឹងប្រូបាបយ៉ាងម៉េចប្រូបាបចេះប្រូបាបចេះឥឡូវយើងមើលចំពោះថងទី1នេះគឺលើកទី1យើងចាប់យើងអាចប៉ះសឬប៉ះខ្មៅអាចអញ្ចឹងអាចប៉ះសឬប៉ះខ្មៅអាចចាប់សបានលើកទី1ឬអាចចាប់បានខ្មៅលើកទី1នៅកន្លែងនេះមិនមែនសម្គាល់ថាចាប់សលើកទី1ចាប់ខ្មៅលើកទី2មិនមែនទេវាប្រពន្ធគ្នាអាចចាប់សលើកទី1ក៏បានឬក៏អាចចាប់សអាខ្មៅលើកទី1ក៏បានអញ្ចឹងបើគិតជាប្របាបវិញយើងគិតថាឥឡូវសមានប្រមាណមាន2ក្នុងចំណោមបាន5អញ្ចឹងយើងដាក់ប្របាបវិញ2លើ5តម្លៃប្របាប2លើ5ចុះអាខ្មៅនេះខ្មៅមានគ្លីសរុបបាន5អញ្ចឹងសរុបឃ្លី5ខ្មៅមាន3អញ្ចឹងគេដាក់3លើ5តម្លៃប្រូបាបឥឡូវយើងមើលនេះអបមាលើកទី1យើងចាប់បានឃ្លីវ៉សហើយលើកទី2វាអាចអីវាអាចចាប់ខ្មៅឬសអាចចាប់ខ្មៅឬសអញ្ចឹងដោយសារថាលើកទី1យើងចាប់ហើយយើងដាក់វិញអញ្ចឹងឃ្លីនៅ5ដដែលឃ្លីនៅ5ដដែលអញ្ចឹងប្រូបាបវាអាខ្មៅគឺ3លើ5អស2លើ5អានេះក៏ចឹងដែរអបមាទចាប់បានឃ្លីខ្មៅតតទៀតអាចខ្មៅហើយអាចខ្មៅទៀតអាចខ្មៅទៀតប៉ុន្តែខ្មៅទៀតយ៉ាងម៉េចប្របាបទៅសារដាក់វិញអញ្ចឹងប្របាបនៅតែ3លើ5អសនៅតែ2លើ5អញ្ចឹងនេះជាតម្លៃប្របាបប៉ុន្តែឥឡូវយើងងាកមកសម្លួយើងវិញងាកមកប្របាបចាប់បានសខ្មៅនេះប្របាបសខ្មៅនេះជាប្របាបប្រសពកណាប្រសពទៅគុណហើយគុណយ៉ាងម៉េចយកអាប្របាបសគុណអាប្របាបខ្មៅអញ្ចឹងងាយទេប្របាបសស្មើប្រមាណនេះបាញ់មិនក៏យើងដាក់2លើ5យើងដាក់2លើ5ដោយសារអីនេះ
ឃ្លី5សមាន2តែបើមើលតម្លៃប្របាប2លើ5នេះ2លើ5ដាក់គុណនឹងបន្តមកសទៅដល់ណាខ្មៅខ្មៅប្រមាណ3លើ5អញ្ចឹងយើងអាចគណនាប្រើរូបព្រួញនេះយើងប្រើរូបព្រួញហើយមើលតម្លៃវាយកមកគុណសខ្មៅសប្រមាណ2លើ5ហើយតើណាទៀតលើកទី2នេះនេះនេះណែណែមើលខ្មៅនេះខ្មៅលើកទី2នេះ3លើ5អញ្ចឹងយើងគុណបានអញ្ចឹងកណាគុណបានអញ្ចឹងតម្លៃវាគឺ6លើ25ហើយចង់គិតជាភាគរយភាគរយលូត្រាតែភាគបែងស្មើ100ឥឡូវគុណ4 100 6ក៏ត្រូវគុណ4បែង4អញ្ចឹងប្រហែលជា24%ឃើញណាគឺ24%អញ្ចឹងយើងថាម៉េចមិញខ្ញុំថាស្មានទៅថាប៉ាន់ស្មានថា40%តាមកបិតសង្ឃឹមតែ24%ទេសង្ឃឹមតែ24%ទេអញ្ចឹងយើងឃើញថាម៉េចយើងឃើញឥឡូវយើងមិញដាក់រូបឃ្លីសឃ្លីខ្មៅបាទឥឡូវខ្ញុំចង់បានរូបមុនខ្ញុំទៅដាក់អសអាអាចាប់បានឃ្លីសនេះអាជំនួសនេះចុះ B ជំនួសឃ្លីខ្មៅ B ជំនួសឃ្លីខ្មៅ B មិនប្រែព្រោះមិនប្រែព្រោះម៉េចចង់បញ្ជាក់ថានេះលើកទី2នេះយើងមើលឃ្លីទោះបីយើងចាប់ទោះបីយើងចាប់នេះប្របាប់ B នេះដំបូងវា3លើ5ដល់ពេលយើងចាប់លើកទី2ក៏នៅ3លើ5ដែរមិនក៏ថា3លើ5ដោយសារថាយើងចាប់ឃ្លីមួយចេញហើយពេលយើងដាក់វិញពេលដាក់វិញឃ្លី5ដដែលអញ្ចឹងប្របាវានៅប៉ុណ្ណឹងអញ្ចឹងគេថា B មិនប្រែព្រោះ B មិនប្រែព្រោះដោយសារថាឃ្លីយើងចាប់ហើយយើងដាក់វិញអញ្ចឹងចំនួនឃ្លីនៅថងនៅដដែលអញ្ចឹង B អត់ប្រែព្រោះទេគណៈ B អត់ប្រែព្រោះគេថាម៉េចគេថា A និង B មិនតាក់តងគ្នាមិនតាក់តងគ្នាបើមិនតាក់តងគ្នាយ៉ាងម៉េចបើមិនតាក់តោកនេះប្របាប A ប្រសព B ស្មើ PA គុណ PB អញ្ចឹងគ្រូបញ្ជាក់ម្ដងទៀតកាលណាឲ្យទៅលើពាក្យថាករណីចាប់ហើយដាក់វិញគឺប្របាបនេះ A និង B មិនតាក់តោកនេះកាលណាមិនតាក់តោកនេះប្របាប A ប្រសព B ស្មើប្របាប A គុណប្របាប B នេះគឺថាកាលណាប្របាប២មិនតាក់តោគ្នាគឺអញ្ចឹងចុះបើវាតាក់តោគ្នាយ៉ាងដូចម្ដេចបើវាតាក់តោគ្នាយ៉ាងដូចម្ដេចឥឡូវជិះមើលការតាក់តោគ្នាករណីដែលវាតាក់តោគ្នាគឺអញ្ចេះគឺថាករណីចាប់ហើយមិនដាក់វិញណែករណីចាប់ហើយមិនដាក់វិញករណីចាប់ហើយមិនដាក់វិញនេះគឺវាតាក់តោគឺវាតាក់តោគ្នាមិនក៏យើងថាវាតាក់តោគ្នាជិះមើលមិនក៏ថាតាក់តោគ្នាយើងគិតប៉ុណ្ណេះឥឡូវគ្រូមានឃ្លីដំបងទីមាន5ស2មក3ដល់ពេលយើងចាប់បានសហើយឧទាហរណ៍ថាឥឡូវខ្ញុំសនេះខ្ញុំចាប់បានយកចេញយកបាន1ពេលយើងយកបាន1គេថាអត់ដាក់វិញទេគណៈអត់ដាក់វិញទេនៅលើកទី2នេះសឃ្លីប្រមាណអត់សល់5ទេគឺសល់4 4នឹងសល់ប្រមាណយកមួយចេញហើយចឹងសល់តែ1ទេអញ្ចឹងការចាប់ឃ្លីនេះយើងឃើញថានៅលើកទី2នេះឃ្លីមាន14ហើយសមាន1គឺនេះអាហ្នឹងហើយដែលថាយើងឃើញមើលអានេះឃ្លី5នៅ5នេះឃ្លី5នៅ4ឃើញវាប្រែព្រោះហើយអញ្ចឹងការចាប់ឃ្លីស1នេះធ្វើឲ្យប៉ះពាល់ធ្វើឲ្យនេះតាក់តងគ្នាវាតាក់តងគ្នាអានេះអត់តាក់តងគ្នាទេចាប់ហើយដាក់វិញតដែលអត់តាក់តងគ្នាតែអានេះតាក់តងគ្នាយកសហើយយកសក៏វាយក1ហើយអាសនេះសល់តែ1ទេគេថាវាតាក់តងគ្នាអញ្ចឹងកណ្ណាវាតាក់តោកនេះតារាងយ៉ាងម៉េច
តារាងយ៉ាងម៉េចតារាងនេះខុសគ្នាដែរខុសគ្នាត្រង់ថាម៉េចដំបូងអត់តាន់ខុសទេ2លើ5 2លើ5អត់តាន់ខុសទេ3លើ5ក៏អត់តាន់ខុសទេមកវិធីខ្មៅ3លើ5ណែដល់សចាប់ស1ហើយចាប់ស1ហើយភ្លីដល់សល់តែ4ទេឃើញណាសល់4ឥឡូវចាប់ភ្លីខ្មៅ3លើ4ណាមិនក៏ថា3មកវិធីខ្មៅមាន3ណែដល់សនេះនិយាយនេះវិញសឃ្លីឃ្លីមាន4ប៉ាសមាន1យើងដាក់អញ្ចឹងអញ្ចឹងតម្លៃនេះយើងដាក់លេខដាក់តាមហ្នឹងឥឡូវមើលនេះដៃទី2ឃ្លីខ្មៅនៅសល់ប៉ុន្មានដៃទី2ដៃទី2អមយើងចាប់បានឃ្លីខ្មៅ1ចាប់ឃ្លីខ្មៅ1ចេញយកឃ្លីខ្មៅ1ចេញនៅសល់4 4នៅសល់ឃ្លីខ្មៅយើងយក1ចេញនៅសល់2អញ្ចឹង2លើ4ឧទាហរណ៍នេះកន្លែងនេះពេលយកឃ្លីខ្មៅ1ចេញហើយនៅសល់4 4ឃ្លីសសល់ប៉ុន្មានឃ្លីសយកខ្មៅ1ចេញពីសោះសោះពីរយ៉ាងដាក់អញ្ចឹងអញ្ចឹងយើងបានតារាងនេះពេលបានតារាងធ្វើម៉េចបានតារាងនេះយើងមើលប្រូបាបដែរចាប់បានឃ្លីសនិងឃ្លីខ្មៅស្មើអីទៅគុណគ្នាហើយគឺគុណណាមិនក៏គុណគ្នាអញ្ចឹងមិនក៏គុណគ្នាអញ្ចឹងនេះសសប៉ុន្មានយើងមើលតារាងនេះសគឺ2លើ5ដែរឥឡូវដល់ពេលម៉េចដល់ពេលឃ្លីខ្មៅនេះឃ្លីខ្មៅងាកមកឃ្លីខ្មៅបាញ់មកឃើញបានឃើញបាន3លើ4 3លើ4ណែមិនមែន3លើ5ទេ3លើ4ដោយសារថាឃ្លីសល់តែ4ទេ3លើ4ឃើញប្របាបឃើញខុសគ្នាទេឃើញខុសគ្នាអញ្ចឹងវាស្មើប្រមាណវាស្មើ6លើ20 6លើ20អញ្ចឹងចង់បាន100គុណនឹង5អានេះគុណ5 30អញ្ចឹងយើងឃើញ30%យើងឃើញថាក្នុងការចាប់ឃ្លីដើម្បីឲ្យបានឲ្យបានឯងឲ្យបានឃ្លីស1ខ្មៅ1ឲ្យបានឃ្លីស1ខ្មៅ1កាលណាចាប់ហើយដាក់វិញយើងសង្ឃឹម 24% កាលណាចាប់ហើយមិនដាក់វិញយើងសង្ឃឹម 30% សង្ឃឹម 30% សង្ឃឹមច្រើនជាងចន់ជាងចាប់ហើយដាក់វិញឃើញទេសង្ឃឹមតែ 30% ទេអញ្ចឹងការប៉ាន់ស្មានរបស់យើងនេះគឺអត់ត្រូវទេគឺខុសមិនក៏ថាអញ្ចឹងយើងមើលអាម៉ារីនចាប់បានសហើយចាប់បានសហើយចាប់បានសហើយឧទាហរណ៍នេះចាប់បានសហើយយើងអត់ដាក់វិញទេយើងអត់ដាក់វិញទេអត់ដាក់វិញអញ្ចឹងលើកទី2ចាប់ខ្មៅងាយទេព្រោះក្នុងនេះមានខ្មៅ3អញ្ចឹងចាប់ខ្មៅងាយជាងងាយជាងនេះងាយជាងនេះអានេះអត់បានដាក់អានេះបើយើងចាប់នេះកាលណាចាប់ហើយដាក់វិញយើងចាប់សហើយចាប់សចេញដល់យើងដាក់សវិញទៀតអញ្ចឹងសមាន2ខ្មៅមាន3អញ្ចឹងលើកទី2ចាប់អាខ្មៅប្របាវាអាចតែប៉ះសអញ្ចឹងវាភាគរយវាតិចជាងភាគរយរបស់30ភាគរយអានេះ24%រូបបញ្ជាក់ម្ដងទៀតនេះយើងមើលរូបពិសោធន៍ចាស់យើងមើលរូបនេះអត់មកយើងចាប់សចេញអត់ដាក់វិញអញ្ចឹងឃ្លីនៅសប៉ុណ្ណេះឃ្លីសប៉ុណ្ណេះណាសប៉ុណ្ណេះអញ្ចឹងលើកទី2ចាប់ពណ៌ខ្មៅលើកទី2ចាប់ពណ៌ខ្មៅងាយទេសមានតែមួយអញ្ចឹងងាយសម្រាប់ណាស់ងាយសម្រាប់ណាស់ដោយឡែកអានេះដោយឡែកនេះមើលនេះឃ្លីសអមយើងចាប់ឃ្លីសមួយចេញយកឃ្លីសមួយចេញអាហ្នឹងពេលយើងដាក់វិញពេលយើងដាក់ចូលវិញអញ្ចឹងសនៅ2សនៅ2ហ្នឹងពេលដែលយើងចាប់ឃ្លីខ្មៅកាលណាចាប់បានសអាហ្នឹងយើងចាញ់ហ្នឹងអញ្ចឹងចាប់ខ្មៅវាមិនងាយដូចនេះអានេះចាប់ខ្មៅងាយដូចសាមិចក្នុងមានសតែមួយតែអានេះមានសប៉ុន្មានមានសរហូតដល់2អញ្ចឹងវាពិបាកសម្រាប់ជាងនេះនេះអានេះអាចចាប់ហើយមិនដាក់វិញវា 30% អានេះតែ 24% នេះគឺថាយើងឃើញថាវាមានសម្រាប់អញ្ចឹង
កាលណាអញ្ចឹងយើងថាម៉េចគេថាអញ្ចឹងមិញយើងថាម៉េចយើងថាចាប់ឃ្លីសនិងខ្មៅយើងប្រើរូបឥឡូវយើងប្រើអសវិញអាហ្នឹងឃ្លីសបេឃ្លីបេឃ្លីខ្មៅបេឃ្លីខ្មៅម៉េចក៏យើងដាក់អសមានពភៈមានអីអញ្ចឹងចង់សម្គាល់អ្វីអានេះគេសម្គាល់ថាលើកទី2ចាប់ឃ្លីខ្មៅតែបន្ទាប់ពីចាប់ឃ្លីពីសនេះវាតាកតោគ្នាអញ្ចឹងវាតាកតោគ្នាអញ្ចឹងមកអំពីអីមកពីកាលណាចាប់ឃ្លីសហើយមិនដាក់វិញវាធ្វើឲ្យប្រែព្រោះហើយចំនួនឃ្លីប្រែព្រោះអញ្ចឹងបានជាងសរសេរអញ្ចឹងថា B លើកទី1ចាប់ A លើកទី2ចាប់ B តែបន្ទាប់ពីចាប់ A ចង់សំដៅថាដោយសារវាប្រែព្រោះហ្នឹងបានគេបញ្ជាក់បើកាលណាអត់ប្រែព្រោះគាត់ថាចាប់ A ចាប់ B បានហើយពួក A ពួក B A B B ហ្នឹងវាដដែលទេប៉ុន្តែកន្លែងនេះ B អត់ទេអត់ដដែលទេណាបន្ទាប់ចាប់ A ហើយ B ប្រែព្រោះអញ្ចឹងគេថា B ប្រែព្រោះតាម A ក៏បានដែរ B ប្រែព្រោះតាម A ក៏បានឬក៏ B កើតក្រោយ A ឬក៏ចាប់ B បន្ទាប់ពីគេចាប់ A ហើយអញ្ចឹងគេថាម៉េចគេថា A និង B តាក់ទងគ្នា A និង B តាក់ទងគ្នាដោយសារម៉េចដោយសារថាចាប់ A ហើយចាប់ A គឺឃ្លីសចាប់ឃ្លីសហើយអត់ដាក់វិញអញ្ចឹង B នឹងប្រែព្រោះហើយប្រែព្រោះតាម A ព្រោះតម្លៃវាប្រែព្រោះហើយព្រោះភាគអាប្រភាវាមានភាគបែងគឺ4មកវិញចំនួនឃ្លីសល់តែ4ទេកណ្ដាអាតាកតងគ្នាផលគុណយ៉ាងម៉េចមើលផលគុណអត់មានស្មើពេអាគុណពេបេនេះគឺពេអាត្រូវតែគុណនឹងបេប្រែព្រោះតាមអាណែអានេះកន្លែងនេះបោះប្រែបេប្រែព្រោះតាមអាឬក៏បេកើតក្រោយអាបេកើតក្រោយអាអញ្ចឹងកាណាគ្រូបញ្ជាក់ឡើងវិញមកទៀតកាណាប្រោបាបឲ្យតែលឺពាក្យគេថាចាប់ហើយដាក់វិញມັນតាក់តោងគ្នាມັນតាក់តោងគ្នាប្រោបាបគុណអញ្ចឹងកាលាលឺថាចាប់ហើយມັນដាក់វិញគឺ A និង B តាក់តោងគឺតាក់តោងគ្នាហើយព្រោះអត់ដាក់វិញចំនួនឃ្លីប្រែព្រោះវាតាក់តោងគ្នាគឺថា B វាតាក់តោងទៅនឹង A កាលណាតាក់តោងគ្នាផលគុណនេះផលគុណគឺថា A ប្រសព B ផលគុណនេះគឺ PA គុណនឹងណែ PB ប្រែព្រោះតាម A សញ្ញានេះអានេះសញ្ញាគេចឹងទោះបីយ៉ាងណាក៏ដោយនេះយើងកុំឈឺក្បាលនេះអីយើងគិតថាយើងបើយើងយកមួយចេញមិនដាក់វិញយើងមើលទៅសល់ឃ្លី4ហើយយើងគិតតាមហ្នឹងទៅគិតតាមជាក់ស្ដែងចំនួនឃ្លីប្រមាណបើថាសល់1អញ្ចឹង1លើ4បើថាខ្មៅសល់3 3លើ4អញ្ចឹងទៅពេលនេះយើងសង់តារាងលេខហ្នឹងហើយយើងអាចគិតអានេះបានហើយហើយសួរថាអញ្ចេះសួរថាតារាងតម្លៃលេខនេះមានប្រយោជន៍អីតារាងតម្លៃលេខមានប្រយោជន៍អីមានប្រយោជន៍ណាអាមាទីហោះខណៈនេះអាមាខ្ញុំចង់សួរទេណាអាមាខ្ញុំចង់សួរថារោប្រោបាបដែលចាប់បានឃ្លីសលើកទី1ហើយចាប់បានឃ្លីសលើកទី2ទៀតនោះគឺតាមករណីបើក្នុងករណីចាប់ហើយមិនដាក់វិញតើវាសង្ឃឹមប្រហែល100%យើងមើលលើសប៉ុន្មាននេះសនេះ2លើ5ណា2លើ5 2លើ5 2លើ5គុណនឹងអីគុណនឹងអានេះស្អីនេះសឲ្យសទៀតបាន1លើ4 4មិនក៏1លើ4នេះ1លើ4នេះស្អាអីក៏ចាប់ហើយសងចាប់អញ្ចឹងវាស្មើនឹងបាននឹងបានពីសម្រួលទៅគឺបានគឺ1លើគឺ1លើ10 1លើ10អញ្ចឹងស្មើបានស្មើនឹង 10% សង្ឃឹមតិចណាស្មើ 10% តិចណាគេថា
ឲ្យតែចាប់បានសមួយហើយអត់ដាក់វិញទេលើក្រោយចង់ចាប់បានសទេតឹងណាពីព្រោះខ្មៅមានរហូតដល់3អញ្ចឹងចាប់សទេតឹងណាអញ្ចឹងហើយខ្ញុំថាប្រូបាបមានតែ 10% ទេអញ្ចឹងក្នុងចំណោមទាំងអស់យើងមើលអាណាមមានប្រៀបជាងបើចាប់សបានខ្មៅនឹងចាប់សបានខ្មៅនេះខ្ញុំថាអាមិនដាក់វិញមានប្រៀបជាងមានប្រៀបជាងគេមានប្រៀបជាងគេអញ្ចឹងសូមអរគុណ